មមនេះចឹងហើយតំបន់ហ្នឹងតែស្ពីតតាមដងផ្លូវនេះស្អាតតែសាហ្នឹងហើយហៅណូសុំមើលហាក់អីបើគេចុះចិត្តដាំផ្កានៅតាមដងផ្លូវហ្នឹងខ្ញុំគិតថាប្រជាជននៅទីនេះគាត់មានភាសាអញ្ចឹងគាត់ចង់ដាំផ្កាតាមដងផ្លូវហ្នឹងទៅធ្វើឲ្យហ่าថាមានសុខភាពមួយស្អាតផ្ទះគាត់ដែរហើយយើងដើរទៅមានអារម្មណ៍ថាល្អដែរហ៎យើងឃើញផ្កាឃើញអីចឹងទៅអារម្មណ៍យើងល្អហ្នឹងអញបានថាគេត្រូវពាក់កណ្ដាលខុសពាក់កណ្ដាលដែរមិនបានខុសហ៎គេដាំដើម្បីភាពតាក់ទាញតាក់ទាញគេមកដឹងឡើយដាំផ្កាជាការតាក់ទាញតាក់ទាញអីរសាដាំផ្កាក៏អាចជាមុខរបស់រលុយបានដែរខ្ញុំយល់ហើយបើរសានិយាយចំចំទៅណែថាយើងដាំផ្កាពេលវាលូតលាស់ធំឡើងយើងកាត់វាទៅលក់មែនទេខោតែមិនវិញមកជីទួងលេងអូខ្ញុំយល់ហើយរសាយើងដាំផ្កាលក់បានលុយហើយយើងដាក់ទួងគេជីលេងត្រូវទេរេណូគិតណាណៃទៀតខោរហូតខោអីគេមកលើសម្រាប់លេងសិនណាយកទួងលេងរេណូជីដែរអេសបាយណាតាមវាបាយខ្លួនក្មេងណានៅសួនមើលសត្វអីគេដែលចូលចិត្តកាសត្វចូលចិត្តកាឃ្មុំអត់តន់ត្រូវទេមានទៀតអត់ហេសត្វចូលចិត្តកាមានច្រើនដល់ឃ្មុំហើយមួយទៀតមេអំបៅត្រូវណោះមើលខាងមុខមានផ្កាមានមេអំបៅស្អាតស្អាតហ្នឹងនេះហើយគាត់តែមានផ្កាហើយមេអំបៅមកក្រេបលំអងអញ្ចឹងយើងមិនបានផលអីរសាទៅណូមិនថាអត់មានប្រយោជន៍ហើយមិនគេថាមិនជាមុខរបរគិតមើលមានផ្កាមានមេអំបៅហើយនៅពេលដែលភ្ញៀវទៅខ្យល់ចូលមកលេងគេនឹងមានការទិញសម្បត្តិឬក៏អញ្ចឹងទេជាកញ្ចប់លុយដែលសម្រាប់ទៅដាក់ក្នុងធុងជាមួយធីអញ្ចឹងណាថាហ្នឹងមិនជាមុខរបរអូជឿថានៅពេលដែលយើងមានខ្មុំមានខ្មុំទៀតហ្នឹងហើយស្មានមានតែមេអំបៅទេនេះទាំងអស់ណាក៏ក៏មានមេអំបៅដែរប្រភេទណាមេអំបៅប្រភេទណាណាតាមពិតទៅនេះជាមុខរបរមួយដែលល្អតើរសាគាត់យើងដាំផ្កាទៅឲ្យមានមេអំបៅច្រើនអញ្ចឹងនៅពេលដែលអ្នកជួយចិត្តធម្មជាតិចង់ថតរូបមេអំបៅថតរូបលេងមួយផ្កាអញ្ចឹងគាត់មកថតរូបទៅគាត់ទិញសម្បត្តិយើងឬគាត់អាចដាក់លុយចូលធុងជាមួយវិធីមួយយ៉ាងនេះតើហ្នឹងហើយមែនមួយមានតែទឹកមានតែធុំវាស្អាតទេណែនេះមានបើច្រើនណាហើយមានបើអស់មានប្រមាណផ្សេងទៅគឺច្រើនតែអ្នកដែលមកលេងនៅទីនេះហ្នឹងគេតែអាសួរម្ចាស់កសិដ្ឋានអញ្ចឹងមានបើថាគេមានបើហ្នឹងមានប្រមាណប្រភេទហើយម្ចាស់កសិដ្ឋានសួរត្រឡប់មកវិញដែរថាឥឡូវពេលមកលេងហ្នឹងតែអ្នកបានសម្លឹងមើលឃើញមានបើមានប្រមាណប្រភេទហើយសួរបោកវិញគេដូចច្រើនណាស់រសាអញ្ចឹងតោះខ្ញុំស្កេតមើលសិនហ្នឹងហើយមើលមើលក៏ដល់ខាងនោះឃើញអញ្ចឹងស្រៀងគ្នាប៉ះខុសប្រភេទគ្នាទេណូWe'll be right back.
កែងហ្នឹងមើលឃើញមានបើកច្រើនតែតាប្រហែលចូលជា10ប្រភេទទេណាស្អាតណាស់នេះដល់ពេលបានឃើញមានបើកមានអារម្មណ៍ថាសុបាយចិត្តតែតាពេលឃើញផ្កាយឃើញវាក្រេបយកលំអងទៅអារម្មណ៍ថាទុកសោកទាំងហ្នឹងក៏បាត់អស់ដែររីករាយហ្មងព្រោះអញ្ចឹងបានម្ចាស់កសិដ្ឋានហ្នឹងគាត់ដាំផ្កាហើយដើម្បីតេទៀងមេបើមកធ្វើជាកន្លែងសួនមេបើដ៏ស្រស់ស្អាតអញ្ចឹងគឺដើម្បីអីដើម្បីពេលភ្ញៀវទេសចរគាត់ចូលមកលេងថតរូបថតអីអញ្ចឹងពេលដែលគាត់មើលគាត់ស្រស់ស្រាយទុកកង្វល់ទាំងហ្នឹងក៏ហៅទៅតាមហ្នឹងអញ្ចឹងណាហ្នឹងហើយជាមុខរបរមួយដែលល្អដែរសាអូមិនភ្លៀងដែរសាមកចូលជ្រកបាត់មេបើអស់លីងអាចូលភ្លៀងមេបើចូលជ្រកអស់ហើយអេនេះគេតាំងរូបមេបើទៅដែរសាហ្នឹងហើយមានច្រើនប្រភេទទេនេះអូនឹងប្រភេទស្អីខ្លះហេអ្នកគេមានសំណួរសួរដល់សាយសួរខ្ញុំហ៎ហ្នឹងហើយចំនួនប្រមាណអ្នកអាចមើលឃើញមិញខ្ញុំមើលប្រហែលបាន5 10មេបើជាងអីហ្នឹងអញ្ចឹងហ៎មើលឥឡូវរ៉េណូអីច្អល់មើលឃើញមួយប្រភេទណាខ្លះនេះច្បាស់ជាងគេនេះហ្នឹងហ៎ខ្មៅនេះឃើញច្រើនជាងគេហ្នឹងហើយហើយបន្ទាប់មកនេះតាប៉ិតខ្មៅដូចគ្នាប៉ុន្តែខុសគ្នាត្រង់ថាវាមានអ្នកអាកតុយកតុយរហូតហ្នឹងញីដល់អាសនេះឈ្មោះមូលអញ្ចឹងបែកចែក2នេះ3 4វាទៅច្រើនណាអានេះតើបានឃើញហីដូចមុខយកអញ្ចឹងហ្នឹងហើយតែនេះពេកភ្លៀងខ្លាំងពេកចឹងវាអត់ទៅចេញទេនេះក៏ឃើញហើយដែរហើយបើជួខាងក្រោមនេះខ្ញុំឃើញទាំងអស់ហ่ะអូគិតទៅការងារមុខរបរអញ្ចឹងមេបំបើឲ្យវានៅមួយផ្កាអញ្ចឹងមានសុខភាពស្អាតហើយទទួលបានប្រាក់កម្រៃទៀតហ្នឹងហើយចុះខ្ញុំចង់ចេះដែរទៅមិនទៅតិចទៀតដល់ឯងដឹងហើយថាការបង្កើតកសិដ្ឋានចាំមេបំបើហ្នឹងគេផ្ដោតពីណាមកឥឡូវនេះអង្គុយមើលលេងសិនទៅមេឃភ្លៀងអញ្ចឹងមេបំបើជោគអស់ហើយនេះខ្ញុំចង់ឃើញមេបំបើនេះហ្នឹងហ៎ហ្នឹងអត់តាន់ឃើញក្នុងដើមមួយថ្ងៃហើយងាយណារ៉េណូតាមីយ៉ាងក្តៅចាំបានចេញមកនេះបើមួយនេះវាស្អាតណាវាលីសលីខ្មៅហើយលឿងអត់តាន់ឃើញមែនទេហុំហ៎ហើយនេះក៏ស្អាតណាស់នេះខ្ញុំវិញចាប់អារម្មណ៍មេបើនេះខ្លាំងទៅសាឃើញទេពណ៌វាហើយនឹងផ្កាមើលទៅស្រដៀងគ្នាហ្មងហ្នឹងហើយតែឆ្ងល់មិនអ្នកខ្លះគេជួយនិយាយថាចេះមេបើតែងតែភ្លេចកណើតមិនចឹងដោយសារតែមេបើដំបងវាក៏កាត់ចេញពីដង្កូវហើយដល់ពេលខ្លាចកោតកើហើយមកវិវត្តខ្លាចជីមេបំបៅអញ្ចឹងមកគេនិយាយយ៉ាងហ្នឹងណាហើយនោះខាងនោះគឺទៅធុងចាំដកឌឿដកឌឿមេបំបៅរោងចាំដកឌឿអូច្រើនរសាណែហើយរយៈពេលមួយទឹកនឹងខ្លាចជីមេបំបៅដែលយើងបានមើលឃើញហាងក្នុងសួនអញ្ចឹងណាហើយធ្វើម៉េចបានដកឌឿយកមកពីណារសាអូចាំដឹងនោះទៅទៅរោងហ្នឹងនោះយើងទៅមើលទៅទាំងអស់នេះមកនេះគឺជារោងភ្ញាស់មេបំបៅនេះចាំមើលជំហានដំបូងគឺគេត្រូវដើររើសពងមេបើនៅតាមសួនដើម្បីយកមកដាក់ក្នុងកំប៉ុងនេះរើសតាមសួនមែនតែសាបើទូចទូញញ៉ាប់ញ៉ាប់ហ្នឹងហ្នឹងហើយបាក់រនអរេនោះបើយើងមានអ្នកជំនាញទេកុំខំតែរកឃើញនោះម្នាក់បើទូចទូចមែនតើហ្មងប្លុកវាចឹងតិចបែកអត់អីទេនេះដាក់ក្នុងនេះរយៈពេល4ថ្ងៃវាកាត់ចេញជាកូនដង្កូវយើងត្រូវដាក់ក្នុងនេះវិញអូដល់ពេលជាកូនដង្កូវយើងដាក់ក្នុងនេះវិញហ្នឹងហើយហ៎ទូចទូញចាស់នេះខាងនេះច្រើនតែសាហ្នឹងហើយអាហេរយៈពេល4ថ្ងៃគេយកមកដាក់ក្នុងកំប៉ុងនេះវិញហើយដល់ពេលវាអាយុគ្រប់មួយទឹកនោះគេដាក់ក្នុងនោះវិញនោះដាក់ក្នុងធុងហ្នឹងដើម្បីឲ្យចំណីអ្នកគេហើយរយៈពេលមួយទឹកគេយកវាដាក់ក្នុងធុងនេះវិញដើម្បីឲ្យវាស៊ីចំណីហើយចំណីវាស្លឹកអីគេស្លឹកក្រូចស្លឹកក្រូចហ្នឹងហើយហើយរយៈពេល10ថ្ងៃដល់ពេលវាស៊ីចំណីគ្រប់គ្រាន់ហើយវាខ្លះទៅជាដកឌឿហើយនិយាយទៅប្រភេទដកឌឿហើយនិងប្រភេទកូនដកឲ្យគឺមានប្រភេទខុសគ្នាដូចប្រភេទមេបើអញ្ចឹងណាដូចនៅខាងនេះវិញគឺវាប្រភេទដង្កូវនេះគឺវាស៊ីស្លឹកកធោភ័យស្លឹករំដួលហើយគេនេះរាក់ស្រុកហើយអានេះវិញអូនេះខ្ញុំចាំអត់ស្អើស្គាល់ស្លឹកនេះហោះហើយ10ថ្ងៃវាឈប់ស៊ីស្លឹកអញ្ចឹងដល់ពេលខ្លះជាដកឌឿដកឌឿមិនទៅនេះនៅខាងនេះដកឌឿ
នៅពេលដែលវាខ្លាចជាដុកឌឺហើយទៅយើងយកទៅដាក់ក្នុងទ្រុងដែលយើងមើលឃើញមិញហ្នឹងរយៈពេល10ថ្ងៃក្រោយមកវាខ្លាចជាមេអំបៅហើយខ្ញុំយល់ហើយថាការវិវត្តរបស់មេអំបៅដូចយើងសាំញ៉ាំដល់ដល់សាជាពិសេសត្រូវរកពងមេអំបៅពិបាករកពងទៅទូចហ្នឹងបរិញ្ញាបត្រគាត់ថាគេសាំញ៉ាំពិបាករកអញ្ចឹងនេះនរឯងពឹងនឹងក្មេងឲ្យទៅចាប់មេអំបៅតាមព្រៃតាមភ្នំទៅយកមកលេងក្នុងទ្រុងទៅឲ្យធ្វើសំណាញ់ឲ្យស្អាតទៅមកឲ្យវាហើរចេញហើយដល់ពេលហ្នឹងវាមានកូនវាកកូនកចៅអញ្ចឹងទៅប៉ុន្តែគាត់ថាខ្ញុំគាត់ថាប្រហែលជារលឹងបានទេមែនទេព្រោះឯងខ្ញុំគាត់ថាការចិញ្ចឹមមេអំបៅហ្នឹងយើងត្រូវចេះដឹងយល់វាឲ្យច្បាស់មើលសំបីត្រូវការពិវត្តពីតកៅរហូតខ្លះជាដុកឌឺហើយខ្លះជាមេអំបៅក៏វាមានភាពសាំញ៉ាំដែរអញ្ចឹងត្រូវសិក្សាវាឲ្យច្បាស់បានយើងអាចថាបង្កើតមុខរបរនឹងបានត្រូវហើយមកឫសាននោះមេអំបៅមកក្រុមហ្មងហ្នឹងហើយវាពុកបឺតជាទឹកអូកោះចុះឡើងហ្មងឫសានក៏ចុះខាងក្រោយអីគេអូក៏ចុះហ្នឹងគឺសង្កេតធ្វើឲ្យភ្ញៀវទៅចុះដល់គាត់បានចូលមកលេងហ្នឹងពេលខ្លះគាត់មានវិកខ្ចប់អាហារនិងចំណីរបស់គាត់មកហើយគាត់អាចចូលញ៉ាំនឹងបានហើយពេលខ្លះគឺគ្រាន់តែពួកគាត់មានតែកិត្តឬក៏ជាវិភិកទានសម្រាប់លុយតិចតួចអីចឹងណាឬណូប៉ុន្តែអ្វីដែលសំខាន់បំផុតគឺគេសុំថាឲ្យអនាម័យមិនមកញ៉ាំឲ្យទុកព្រៃសម្រាប់ហ្នឹងហើយដល់ទឹកសុទ្ធឬក៏ប្រអប់បាយប្រអប់អីពេញហ្នឹងអត់ទេណាគឺថាសុំស្អាតអនាម័យហ្មងហើយចូលមើលមកទទួលធំអីហើយសង្កេតបានប្រហែលមេអំបៅអីបាន15មេអំបៅជាងហើយរសាអញ្ចឹងហ៎នេះស្អាតហ្នឹងហើយស្អាតប៉ុន្តែស្បែករេណូមកលើកនឹងចំមេឃ្លៀងអញ្ចឹងមេអំបៅជ្រុកវាចូលជ្រុកអស់ហើយវាមហាជាងឲ្យយើងមើលតែប្រហែលមកចំថ្ងៃដល់ស្ងួតរាំងអញ្ចឹងអូហោឡងពេញហ្នឹងហ្មងតែបើអាចរេណូអាចមើលសង្កេតមើលក្រុមក្រុមនៅគល់ឈើឬក៏ស្រឹកឈើអីហ្នឹងអាចនៅគល់ក្នុងក្រុមហ្នឹងហ្នឹងហើយវាជ្រុកភ្លៀងហ៎មេអំបៅជាមុខរបរមួយដែលល្អតារសាព្រោះយើងបានរស់នៅជាមួយធម្មជាតិហ្មងហើយមុខរបរមួយនេះនៅពេលដែលយើងប្រកបទៅមានអារម្មណ៍ថាសុបាយរីករាយជាមួយនឹងធម្មជាតិកាន់តែខ្លាំងជាពិសេសនៅពេលដែលភ្ញៀវទេសចរគាត់មកឃើញមេអំបៅថតរូបផ្កាថតរូបអីចឹងទៅក៏យើងបានកំរៃដែរហើយពួកគាត់ក៏សុបាយចិត្តដូចគ្នាស្រស់ស្រាយហេបើកចោលចឹងនេះមិនបិទទៅហេបិទទៅអីបើកព្រោះថាដុកឌឺកំពុងតែចាប់ដើមញាស់ខ្លាំងជាមេអំបៅហើយអញ្ចឹងត្រូវបើកចំហចោលអញ្ចឹងអូរសាននោះដុកឌឺញាស់ជាមេអំបៅទៅហ្នឹងហើយតែពេលតិចទៀតរឹងស្លាប់ហើយចេញមកហើយនេះនេះនេះហ្នឹងហ្នឹងក៏ប៉ះបើកចោលទៅមិនស្មានបើកចោលអត់បិទមិញហេគេត្រូវដល់ម៉ោងគេហើយតែពេលរឹងស្លាប់គេហើយមកចេញក្រៅហើយគេត្រូវបើយើងចង់មកកាសួនមេអំបៅតោះតែយើងដាំផ្កាសិនហើយខាងនេះគឺជាសួនដែលគេបណ្ដុះផ្កាគ្រប់ប្រភេទឥឡូវចាប់ដាំធំធំហើយនៅពេលដែលក្នុងសួនមេអំបៅកន្លែងណាដែលគេត្រូវជួសយកផ្កាទៅដាំគេដាំវិញព្រោះថាផ្កាចំនួនមួយចំនួនខ្លះវាត្រូវតាមប្រភេទមេអំបៅមេអំបៅមេអំបៅខ្លះគេគិតថាក្រេបលំអងផ្កាឬផ្កាជ្រូករត់ហ្នឹងទៅអ្នកខ្លះមេអំបៅខ្លះគេគិតក្រេបលំអងផ្កាឯផ្សេងៗគ្នាអញ្ចឹងអញ្ចឹងគេត្រូវបដិជ្រើនការចម្រោះពណ៌មកនេះមានទាំងទឹកក្រូចលឿងហើយក៏ហមទៀតអរសាចូលរួងខាងនោះ
អូរោងនេះក៏ជារោងបណ្ដុះផ្កាគ្រប់ប្រភេទដែរហើយក៏មានមេអំបៅដែរនៅពេលដែលវាញុះដុកដឿញុះចេញមេអំបៅអញ្ចឹងវាគេប្រឡែងនៅក្នុងនឹងមួយរយៈបន្ទាប់មកបាទគេយកមេអំបៅប្រមូលមេអំបៅពីចេញពីនឹងមកដាក់ទៅរោងធំវិញអូអញ្ចឹងវាថានៅពេលដែលដុកដឿវាញាស់ខ្លាច់ជាមេអំបៅហើយវាគ្រេលំអងផ្កានៅនឹងគ្រប់ប្រភេទសិនដល់ពេលមានមេអំបៅច្រើនគេប្រមូលទៅដាក់នៅធុងធំទៅហ្នឹងអូមើលខាងក្នុងរោងនេះគេរៀបចំចេញជារូបរាងមេអំបៅហ្នឹងណាហ្នឹងហើយអាចុះកន្លែងគេសួនមេអំបៅគេរៀបអញ្ចឹងហេមានផ្កាគ្រប់ប្រភេទហើយក៏មានមេអំបៅហើយខាងនេះគេមានតែងលម្អក្នុងនេះមានមេអំបៅច្រើនណាស់ដល់សាធំធំទៀតនេះនេះនេះតើហ្នឹងតែពេលច្រើនទៀតគេប្រមូលទៅធំធំហើយតែមើលទៅដូចមានមេអំបៅដូចតែមួយប្រភេទណាស់ដល់សាហ្នឹងហើយនៅនេះក៏មានតែមេអំបៅមួយប្រភេទទេហើយក្នុងនេះក៏មានរោងដុកឌឺដែរហើយប្រភេទដុកឌឺមេអំបៅហ្នឹងគឺប្រភេទមេអំបៅធំធំអញ្ចឹងឃើញហ៎មើលសត្វតែមេអំបៅធំធំទាំងអស់ហ្នឹងចឹងឃើញមេអំបៅធំធំដល់ហើយហោះចុះហោះឡើងអត់ស្ងៀមសោះហ្មងយ៉ាចុះពួកគ្នាត្រូវការហៅលេងសប្បាយមុខរបរដាំផ្កាអញ្ចឹងមេអំបៅនេះគឺធ្វើឲ្យផ្នែកកំណត់របស់ម្ចាស់កសិដ្ឋានណាគឺគាត់ត្រូវតែប្រកាន់គោលការណ៍មួយគឺសស្អាតហើយនឹងថកបែបធម្មជាតិហើយអនាម័យទៀតមើលការរៀបចំរបស់គាត់សស្អាតមែនតើមានផ្កាចម្រុះពណ៌គ្រប់មុខការតុបតែងហើយចេញមកស្រស់ស្រាយហ្មងនឹងឯងរសារបើយើងមិនຕົកតែស្រស់ស្អាតទេមិនតាក់ទាញមេអំបៅបានទៀតសេះតាក់ទាញភ្នៅទេសចរទៀតមេអំបៅនៅពេលណាវាចាប់ដើមពងគឺវាពងតាមនេះហ៎ផ្កាអស់នឹងឥឡូវរឿងអីរមើលមើលបើរកឃើញខ្ញុំអត់រវល់ហូមិនឃើញដល់សាខ្ញុំប្រហែលមិនបានវត្តដល់សាទេមើលទៅបើសិនពងមេអំបៅវាទូចទូចហ្នឹងហើយហូមិនឃើញអញ្ចឹងមេអំបៅអ្វីដែលប្របាក់ជាងគេគឺពេលដែលយើងរកពងមេអំបៅហ្នឹងហើយវាតូចតូចពេកនេះរកតាមគូស្លឹកស្លឹកហ្នឹងក៏វាទៅទុំបើរកមេអំបៅមានប្រមាណភេទប្រហែលយាយរកបានប៉ុន្តែបើរកពងមេអំបៅវិញហូមិនឃើញសោះមកវាទូចទូចពេកហ្នឹងហើយប្របាក់រកបន្តិចបងទុំខ្ញុំហ្នឹងទុំលើមុខវាមិញទុំស្មើទុំមុខស្មើរសៃផ្កាដឹងនៅនេះមានបើមានច្រើនប្រភេទហើយចុះផ្កាវិញមានប្រមាណប្រភេទទៅតាមដែលបងស្រីបានប្រាប់ខ្ញុំគាត់ថានៅក្នុងនេះគឺមានផ្កា70ប្រភេទអូច្រើនណាស់រសៃតែខ្ញុំគិតថាបើសិនខ្ញុំអ្នកបង្កើតវិញណាខ្ញុំនឹងដាក់ផ្កាបាន2ទៅ3ប្រភេទហ្មងអូរ៉ាណូហើយផ្កាដាស់រោផ្កាម៉េចអេឧទាហរណ៍បើសិនជាបានច្រើនអញ្ចឹងធ្វើឲ្យមេអំបៅយើងវាមានកម្លាំងផ្កាកូនផ្កាចៅហ្មងរ៉ាណូឲ្យផ្កាដាស់ឧទាហរណ៍ហ្នឹងនឹងធ្វើការផ្កាហ្នឹងអញ្ចឹងទៅឃើញមេអំបៅពេញហ្នឹងហ្មងហ្នឹងហើយអូតំបន់ទេសភាពស្អាតបែបហ្នឹងរសារបត់បានមកលេងស្ដាយហ្មងឃើញទេសុទ្ធតែផ្កាឲ្យព្រៃឈើប្រឡងបៃតងហ្មងហើយមើលខាងក្រោយគេធ្វើទំនប់ស្ទាក់ទឹកមតនៈមតនៈហើយមតនៈឯងមតនៈនោះទៀតទំនប់ស្ទាក់ទឹកហ្នឹងគឺគេធ្វើទុកសម្រាប់ស្រោចផ្កាហើយបើមិនចឹងទេគឺទុកឲ្យមេអំបៅនៅពេលដែលវាខែបំអផ្កាហើយគឺវាមកផឹកទឹកហើយដល់ពេលវាផឹកទឹកហ្នឹងទៅវាទៅពងឬទៅអីណាណីចឹងណាវាបកបកើនឲ្យយើងកាត់បានច្រើនប្រមូលផលបានច្រើនចឹងវាពងវាអីទៅវាមានកូនមានចៅយើងចំណូលបានតាមហ្នឹងហ្នឹងហើយឃើញធ្វើស្រះតូចតូចដែរហ្នឹងមិនធ្វើធំបើសិនណាយើងលក្ខណៈបែបយើងអ្នកដាំដុះយើងធ្វើធំធំដើម្បីស្រោចដំណាំបន្លែរបស់យើងតែនេះទុកសម្រាប់ស្រោចផ្កាហើយទៅហូរពីលើមកគេស្ទាក់តតតគ្នាឡើងទៅរៀបចំមកជុំហ្នឹង
្លាប់តែឃើញមេអំបៅនៅតាមសួនច្បារពេលខ្លះឃើញចៃដន្យនៅកន្លែងណាដែលមានផ្កាអញ្ចឹងណាអញ្ចឹងទៅយកមើលវាមកផ្លែតោះបាននឹងថតរូបរូបប៉ះវាផងវាហៅបាត់ដល់កន្លែងវិញជាកសិដ្ឋានមួយដែលគេដាំដុះផ្កាហើយអញ្ចឹងមេអំបៅទៀតអញ្ចឹងដល់ពេលយើងបានឃើញមានអារម្មណ៍ថាសប្បាយចិត្តរីករាយមែនទែនហើយអ្វីសំខាន់ហ្នឹងគឺវាជាមុខរបរមួយដែលល្អហ្នឹងហើយគាត់វាបានរក្សានាំមកមើលកន្លែងតែគេតាមមុខរបរថ្មីក្នុងការចិញ្ចឹមមេអំបៅគេដាំផ្កាអញ្ចឹងណាវាជាមុខរបរមួយដែលល្អអញ្ចឹងឯងក្រោយខ្ញុំនឹងនាំមកប៉ាខ្ញុំបងប្អូនខ្ញុំមកលេងនៅនឹងដែរត្រូវហើយព្រោះថាស្រស់ស្រាយស្រស់ស្អាតបែបធម្មជាតិអញ្ចឹងពួកគាត់បានចូលចិត្តហ្មង